សោមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រាប់មកទាំងអស់គ្នាជាទីមេត្រីអស់ចាណាភុំដ៏ចម្លែកមើលពីខាងក្រៅដូចជាមិនមានអវ័យអស់ចានោះទេតែចូលដល់ក្នុងដីពិតជាមិនគួរឲ្យជឿចាពិតជាផ្លាច់មែនគេធ្វើផ្ទះនោះនៅក្នុងដីថាតើមូលហេតុអវ័យនោះបានជាពួកគាត់សម្រេចចិត្តបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ប្រទេសអូស្ត្រាលីប្រទេសនេះត្រូវបានគេស្គាល់ថាមានឆ្នេរសាចដ៏ល្អបំផុតរបស់ខ្លួនហើយវាគម្របបំផុតដែលមានព្រំប្រទល់ជាប់នៅដំបនសត្វព្រៃដែលមានគ្រោះថ្នាក់នឹងជាដំបនដាច់ស្រយ៉ាលធំទូលាយមួយដោយសារតែស័យតនហភិមនៅដំបនដាច់ស្រយ៉ាលនេះបានឈានដល់គម្រិតខ្ពស់បំផុតក្នុងអំឡុងពេលថ្ងៃនេះ បានឈានទៅដល់កាលឡើងកម្ដៅ125អង្សាហ្វេរិនហៃហើយក៏ទម្លាក់ទៅនឹងកម្រិតមួយដល់មិនសមហេតុផលនៅពេលយប់អ្នកស្រុកពិតជាមិនអាចរុះនៅលើដីនេះបានទេក្រៅពីនេះបញ្ហាអាកាសធាតុបានយឺយីដល់អាយុជីវិតរបស់ប្រជាពលរដ្ឋជាង40នាក់ជារៀងរាល់ឆ្នាំ ជាដំណោះស្រាយទៅនឹងបញ្ហានេះប្រជាជននៅក្នុងភូមិបានសម្រេចចិត្តបង្កើតលំនៅឋានរបស់ពួកគេនៅក្រមដៃហើយនៅក្រមដៃនេះជាលំនៅឋានដែលភ្នាក់ប៉អល់បំផុតដែលពួកគេបានសាងសង់ឡើងផ្ទះមួយចំនួនពិតជាមានបន្ទប់ដ៏ល្អឥតខ្ចោះនិងមានអាងហែលទឹកក្នុងផ្ទះទៀតផងពួកគេបានកសាងសហគមន៍មួយដែលមានអ្វីគ្រប់យ៉ាងដ៏អស្ចារ្យដែលពួកគេត្រូវការដូចជា បាហាងលក់គ្រឿងអលង្ការ모텔និងព្រះវិហារជាដើមការរស់នៅក្នុងក្រមដីនេះបានភ្ជាប់មកជាមួយនឹងអត្ថប្រយោជន៍បន្ថែមជាច្រើនបើយោងតាមប្រជាពលរដ្ឋដែលរស់នៅទីនោះចាពិតជាភញផល់មែនតើមនឹកស្មានថាខាងក្រមដីនៃភូមិនេះធ្វើជាផ្ទះក៏ដូចជាហាងយ៉ាងស្រស់ស្អាតដូចនៅលើដីអញ្ចឹង ដោយសារតែកតាអកាសធាតុមួយចំនួនបានធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងភូមិនេះសម្រេចចិត្តសាងសង់កេហដ្ឋាននៅក្នុងដីបែបនេះសឹងតែមិនគួរឲ្យជឿនឹងផ្នែកខាងក្រោមដីដែលពួកគាត់ធ្វើស្អាតដលម្លងនោះទេមើលខាងក្រៅมันដឹងសោះចាហើយតាក់តងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីផ្លែផ្លែជាបន្តទៀតសូមអរគុណសូមគោរពលា